យើងដឹងថាអង្គការកំណត់នេះគឺជាផលដកនៃ primitive ជាផលដកនៃ primitive អញ្ចឹងកាលណារោអង្គការកំណត់មិនខុសពីរោ primitive ទេដើម្បីរោ primitive កាលណាអនុគមងាយៗងាយទេគឺយើងរោត្រង់ផ្ទាល់តែហ្មងប៉ុន្តែមានអនុគមខ្លះវាលំបាកត្រឹមទៀមទាឲ្យយើងបដោអធិទៀមទាយើងបដោអធិអញ្ចឹងអង្គការកំណត់ក៏មានបដោអធិដែរពេលប្រឡងគេមិនដែរឲ្យអង្គការណាដែលងាយងាយឲ្យយើងគៀអនីភ្លាមភ្លាមនោះទេគេមុនឲ្យគៀអនីតើយើងចេះឆ្នៃបដោអធិធ្វើម៉េចទាញឲ្យវាទៅជាអង្គការទៅជាអង្គការនៃអនុគមងាយងាយដែលយើងអាចគៀអនីបានឥឡូវជាមួយអនុគមនេះអនុគមនេះវាស្មុគស្មាញត្រង់ថាយើងមិនអាចគៀអនីអង្គការបានព្រោះជាអនុគមមកស្មាញមិនមែនជាអនុគមងាយទេអញ្ចឹងអង្គការកំណត់នេះមិនសំខាន់កំណត់សំខាន់ធ្វើម៉េចចេះរោ primitive គឺបាន primitive មកយកនេះយកដក1ដក0មកធ្វើផលដកមកអញ្ចឹងការគណនាអង្គការកំណត់ក៏ដូចជាអង្គការធម្មតាដែរត្រង់ថាចង់រោវាមិនប្របាទេវាទុកឲ្យកំណត់ក៏ដោយគ្រាន់តែវាខុសគ្នាក៏ចំនួនតម្លៃលេខប៉ុណ្ណឹងអង្គការកំណត់សំខាន់ធ្វើម៉េចឲ្យចេះរោ primitive ដើម្បីប្រោ primitive តែចេះបដោអធិមើលនេះបើយើងបដោអធិយើងតាំងនេះជាអីទេមកយើងតាំងទេមកតាំងទេដោអធិតាំងទេជាអធិជំនួយមកពេលនោះយើងធ្វើឲ្យវាទៅជាអនុគមងាយឥឡូវខ្ញុំតាំងទេណាខ្ញុំតាំងទេខ្ញុំដេទេស្មាតណាបាទប៉ុណ្ណឹងហើយយ៉ាងម៉េចពេលនេះទេរបស់ខ្ញុំនេះតែទេហើយពេលនេះទេខ្ញុំដឹងហើយខ្ញុំដឹងថាកាលណាខ្ញុំតាំងទេអញ្ចឹងហើយអានេះនឹងឆាប់ឆាប់ទៅតែទេការ៉េទៅតែទេការ៉េកន្លែងវាទៅតែទេទេទេការ៉េទេការ៉េបើវាទេការ៉េហើយយើងអត់ត្រូវការទុកអា 2xdx អត់ត្រូវការទុកអីចឹងមែនណាឃើញទេនេះ 2xdx នេះវាទៅជា dt បាត់ហើយវាទៅ dt ហើយជាងអនុគមរបស់យើងទៅហើយវាទៅហើយទៅហើយអនុគមទៅហើយអនុគមទៅ dt ប៉ុន្តែយើងគិតថាឥឡូវពេលដែលយើងតាំងទេប៉ុណ្ណឹងវាឃើញប៉ុណ្ណឹងហើយតិចទៀតកន្លែងទៅ dt ហើយ 2xdx វាទៅទៅ dt ប៉ុន្តែនេះអង្គការរបស់យើងនេះបញ្ជាក់ថាដបងវា x វា dx អានេះ0ហ្នឹងក៏ x ស្មើពី0ទៅ1 x វាយកពី0ទៅ1ពេលយើងដកអធិទៅ t ពេលដកអធិទៅ t នេះអាកន្លែងហ្នឹងទៅទៅ t ដែរអាហ្នឹងក៏ទៅដកដែរទៅ t ដែរអញ្ចឹងហើយពេលទីថាយើងត្រូវគិតតម្លៃទេកាលណា x ស្មើនឹង0ទេស្មើបាននេះ x ស្មើនឹង0ទេស្មើនឹង1ឃើញទេយើងដូរអញ្ចឹងចុះឥឡូវ x ស្មើនឹង1ទេស្មើបាន x ស្មើនឹង1ទេ1ការ៉េ1 1 1 1 2អញ្ចឹងបានន័យថាយើងបានបដូរនេះបដូរទៅទេហ៎ឃើញទេx យកពី0ទៅ1 t យកពី1ទៅ2កាលណាយើងបដូរអធិកាលណាយើងបដូរអធិដំបងបោះអង្គការាលយើងពី0ទៅ1ដោយសារ x នឹងជាអធិបើយើងបដូរ t ហើយនេះយើងត្រូវបដូរណាបើយើងបដូរអានេះតែសល់ t អាគោលរបស់អង្គការាលដំបងពី0ទៅ1ដោយសារពីដើម x ឥឡូវវាទៅ t អញ្ចឹងគោលត្រូវដូរដែរគោលត្រូវដូរដែរព្រោះវាសល់ t ហើយអញ្ចឹងវាប្រែពួកតាម t
អញ្ចឹងទេ3ពី1ទៅ2អញ្ចឹងការបដូរអង្គតិការាលកំណត់នេះពេលដែលបដូរអធេហ្នឹងមិនមែនត្រឹមបដូរអធេទេត្រូវបដូរគោលទៅទៀតឥឡូវបដូរយ៉ាងម៉េចនេះឃើញទេយើងបដូរយើងបដូរទៅតេការ៉េមកនេះហើយ 2xdx នេះ 2xdx មក dt ពីដើមសូនទៅ1អត់មានត្រូវការទុកទេព្រោះវាមានតែតេហើយអញ្ចឹងត្រូវការនេះសូនពីដើមសូនឡើងមក1យើងដាក់1ពីដើម1ឥឡូវវាមកអី x ស្មើ1ក៏តេស្មើ2អញ្ចឹងឃើញថាដំណាក់កាលនេះពីមុនវាពី x វាអធិ x dx គោលវាក៏ x ឥឡូវដូរមក t dt គោលរបស់វាក៏ t យើងធ្វើទៅជាអង្គតិការាលងាយបាត់ហើយអង្គតិការាលងាយអញ្ចឹងរញយើងរកនេះរកដើម្បីអគ្គវាយើងរករកមកអានេះវាមិនទៅជា t 3លើ3គោលវាអញ្ចឹងគោលវាដែរអញ្ចឹងដកមកទេមកទីដកមកទេគិត8លើ3ដកគឺប៉ុណ្ណឹងឃើញទេអង្គតិការាលនេះនេះជាអង្គតិការាលកំណត់បដូរអធេមិនត្រឹមបដូរអធេទេត្រូវបដូរគោលទៀតហ្នឹងហើយបើអង្គតិការាលកំណត់បដូរអធេអត្តន័យសំខាន់មិនត្រឹមតែបដូរគោលមិនប្រំតែបដូរអធេទេត្រូវបដូរគោលរបស់អង្គតិការាលទៀតឥឡូវយើងមើលមួយទៀតមើលមួយទៀតកូ x ខ្ញុំដឹងថាខ្ញុំច្បាស់ជាតាងនេះខ្ញុំច្បាស់ជាតាង t ស្មើ sin x ហើយខ្ញុំតាងហ្នឹងណាអញ្ចឹងខ្ញុំតាង t ស្មើ sin x dt ស្មើ cos តិចទៀតអានេះវាទៅ t ការ៉េណា t ការ៉េវាទៅ t ការ៉េវាទៅ t នេះ t វាទៅ t ការ៉េ t ការ៉េបើវាតេការ៉េបើវាតេការ៉េណែកុស x dx អត់ទុកទេណែវាណែកុស x dx វាទៅ dt dt ហើយអញ្ចឹងបើវាទៅតេហើយគោលអត់ទុកទេគោលអត់ទុកទេកាលណា x ស្មើនឹង0វាប្រែពី0 x យកពី0ទៅ2លើ2អញ្ចឹងតេយកពីណាអញ្ចឹងងាយទេអត់ x ស្មើនឹង0មក x ស្មើនឹង0ជាមួយ0ទៅ cd 0 0តេស្មើនឹង0ណាឥឡូវ x ស្មើនឹង2ទៅ2ជាមួយចូលទៅ sin 2ទៅ2គឺ1អញ្ចឹងយើងបានដូរគោលហើយដូរអីពីដើមវា x យកពី0ទៅ2ទៅ2ឥឡូវតេយកពីណាទៅយកពី0មក1មក1អញ្ចឹងខ្ញុំយកសរសេរហើយអង្គតិការាលនេះវាអធិ x ឥឡូវមកតេមិនមកទាំងអស់មកទាំងនេះតេ dt គោលក៏ត្រូវដូរដែរវា0ទៅ2លើ2ឥឡូវ0មក1អញ្ចឹងយើងបានប្រែคลายវាទៅជាអង្គតិការាលកំណត់ងាយងាយណាងាយងាយអញ្ចឹងអានេះវាទៅជាតេអង្គតិការាលព្រីមីទីវវាទៅអីអង្គតិការាលកំណត់គឺផលដកព្រីមីទីវផលដកព្រីមីទីវដើម្បីធ្វើផលដកព្រីមីទីវមកវាតេ3លើ3តេ3លើ3 1 0ជំនួស1ចូលទៅវា1គិតជំនួស0ចូលទៅដកមកទៅអញ្ចឹងនេះជាអង្គតិការាល